បាទអនុញ្ញាតជំរាបសួរក្នុងគណៈពេលនេះខ្ញុំសូមបន្តការសិក្សាស្វែងយល់នៅច្បាប់ស្តីពីសំណង់បន្តទៀតអញ្ចឹងការពិវៈមុនឬក៏នៅវីដេអូខាងលើនៅវីដេអូនេះយើងបានសិក្សារួចបង្ហាញនៅចំពោះទី19ស្តីពីការដោះស្រាយពិវាទក្នុងវិស័យសំណង់អញ្ចឹងថ្ងៃនេះយើងចូលដល់ចំពោះទី20និយាយអំពីទោសបញ្ញត្តិចឹងតាំងពីចំពុកទី1រហូតដល់ចំពុកទី19នេះគឺជាការបង្ហាញឲ្យដឹងនៅថាប្រជាពលរដ្ឋទូទៅក្តីអ្នករកស៊ីវិស័យចំណងក្តីត្រូវអនុវត្តត្រង់ចំណុចណាខ្លះអនុវត្តចំណុចណាខ្លះមិនត្រូវអនុវត្តប្រសិនបើអ្នកអនុវត្តមិនត្រឹមត្រូវឬក៏អនុវត្តផ្ទុយឬក៏បានខ្លះឬក៏ធ្វើមិនត្រឹមត្រូវតាមបទបញ្ញត្តិដែលបានកំណត់ដោយច្បាប់ស្តីពីសំណង់នេះអញ្ចឹងថាតើគាត់ត្រូវរងវិន័យអ្វីខ្លះជាប្រាក់ប៉ុន្មានពន្ធនាគារប្រមាណថ្ងៃប្រមាណខែឬក៏វិន័យអ្វីខ្លះទៀតដកសិទ្ធិអ្វីខ្លះទៀតនៅក្នុងអាជីវកម្មរបស់គាត់ឬក៏ក្នុងសិទ្ធិរបស់គាត់យ៉ាងណានោះឬក៏ត្រូវជាប់ពីបទប្រំទាស់ឬក៏របទប្រវេណីយ៉ាងណានោះអញ្ជើញលោកលោកស្រីស្វែងយល់លម្អិតទៅជាមួយខ្ញុំតែម្ដងចំពោះទី10ទោសបញ្ញត្តិមាត្រា90ទណ្ឌកម្មក្នុងច្បាប់នេះរួមមានការព្រមានជាលិលាអសរការព្យួរការដកហូតអញ្ញាប័នឬលិខិតអនុញ្ញាតប្រកបវិជ្ជាជីវៈឬប្រកបអាជីវកម្មក្នុងវិស័យសំណង់ការពិន័យអន្តរកាលការហាមឃាត់ការប្រកបវិជ្ជាជីវៈការបង្ខំឲ្យរុះរើនិងឬការសាងសង់ឡើងវិញឲ្យដោយសភាពដើមទោសវិន័យជាប្រាក់និងទោសដាក់ពន្ធនាគារបាទអញ្ចឹងទោសនៅក្នុងបទល្មើសវិស័យចំណងគឺមានដូចតែខ្ញុំអានជួលបាច់មកអញ្ចឹងណាមានតាំងពីអន្តរកាលមានពមានលិលាអសរដកហូតឬក៏ជួអញ្ញាបានប្រកបជាជីវៈឬក៏ប្រកបការងារក្នុងវិស័យសំណង់ហ្នឹងរុះរើចេញឬក៏សាងសង់ឡើងវិញឲ្យដូចសភាពដើមមុនការយើងរុះរើអញ្ចឹងមាត្រា91ការប្រមានជាលិលាអសរការជួឬក៏ការដកហូតអញ្ញាបានឬក៏លិខិតអនុញ្ញាតប្រកបជាជីវៈឬការប្រកបអាជីវកម្មក្នុងវិស័យសំណង់ជាសមត្ថកិច្ចរបស់មន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់រដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់អាចប្រគល់ឬធ្វើបទភូកម្មសមត្ថកិច្ចដោយមានចែងនៅក្នុងមាត្រានេះជូនដល់អភិបាលរាជធានីខេត្តក្រុងស្រុកខណ្ឌប្រការ92ការវិន័យអន្តរការជាសមត្ថកិច្ចរបស់មន្ត្រីអធិការកិច្ចសំណង់ការបងប្រាក់វិន័យអន្តរការនាំឲ្យរំលត់បណ្ដឹងអាជ្ញាក្នុងករណីជនល្មើសមិនព្រមបងប្រាក់វិន័យអន្តរការមន្ត្រីអធិការកិច្ចសំណង់អាចកសាងសំណុំរឿងនៃបទល្មើសនេះបញ្ជូនទៅតុលាការមានសមត្ថកិច្ចបទល្មើសដែលត្រូវដំទទួលវិន័យអន្តរការត្រូវកំណត់ដោយអនុក្រឹត្យនីតិវិធីនៃការវិន័យអន្តរការការបង់វិន័យការបង់ប្រាក់វិន័យការគ្រប់គ្រងបង្កាត់ដៃនៃការបង់ប្រាក់វិន័យនិងការចាត់ចែងប្រាក់ចំណូលដែលបានមកពីការវិន័យចំពោះ
អំពើល្មើសដូចដែលមានចែងនៅក្នុងបទបញ្ញត្តិនៃច្បាប់នេះត្រូវកំណត់ដោយប្រកាសអន្តរក្រសួងរវាងរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររដ្ឋមន្ត្រីកម្មនិងសំណង់ជាមួយនឹងរដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរាជរដ្ឋាភិបាលអាចសម្រេចផ្តល់រង្វាន់លើកទឹកចិត្តដល់មន្ត្រីដែលបានចូលរួមក្នុងករណីបង្ក្រាបបទល្មើសក្នុងវិស័យសំណង់មាត្រា93បទល្មើសក្នុងវិស័យសំណង់ត្រូវបានទាទោសវិន័យជាប្រាក់ពី5លានរៀលទៅ20លានរៀលចំពោះជនណាដែលមិនមែនជាវិស្វករស្ថាបត្យករនិងអ្នកជំនាញផ្សេងទៀតក្នុងវិស័យសំណង់ដែលអាចបំពេញមុខងារជាអ្នកវិជ្ជាជីវៈក្នុងវិស័យសំណង់បាទអញ្ចឹងខ្លួនឯងមិនមែនជាវិស្វករទេមិនមែនជាស្ថាបត្យករឬក៏មិនមែនជាអ្នកជំនាញក្នុងវិស័យសំណង់ទេតែបែរជាមកបំពេញនៅក្នុងវិជ្ជាជីវៈជាអ្នកវិស័យសំណង់ហើយដល់ឃើញគឺត្រូវពិន័យជាប្រាក់ពី5លានទៅ20លានរៀលត្រូវដំទាទោសដាក់ពន្ធនាគារ2 1ខែទៅ1ឆ្នាំនិងវិន័យជាប្រាក់ទ្វេដងក្នុងករណីដែលប្រព្រឹត្តបទល្មើសដដែលក្នុងរយៈពេល1ឆ្នាំមាត្រា94ការដំទាទោសវិន័យជាប្រាក់4លានរៀលដល់10លានរៀលចំពោះវិស្វករឬស្ថាបត្យករនិងអ្នកជំនាញផ្សេងទៀតដែលបំពេញមុខងារខាងវិជ្ជាជីវៈក្នុងវិស័យសំណង់ដោយមិនបានចុះបញ្ជីនៅគណៈវិជ្ជាជីវៈត្រូវដំទាទោសដាក់ពន្ធនាគារពី1ខែទៅ1ឆ្នាំនិងត្រូវពិន័យជាប្រាក់ទ្វេដងក្នុងករណីនៅក្នុងករណីនៅតែប្រព្រឹត្តបទល្មើសដែលមានចែងនៅក្នុងដែលប្រព្រឹត្តនៅក្នុងរយៈពេល1ឆ្នាំមាត្រា95ត្រូវបន្ទាបទោសវិន័យជាប្រាក់ពី20លានទៅ40លានរៀលចំពោះជនណាដែលប្រកបវិជ្ជាជីវៈក្នុងវិស័យសំណង់ដោយឯករាជ្យដោយគ្មានអាជ្ញាប័ណ្ណត្រូវបន្ទាបទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងវិន័យជាប្រាក់ទ្វេដងក្នុងករណីនៅតែប្រព្រឹត្តបទល្មើសដដែលរយៈពេល1ឆ្នាំមាត្រា96ត្រូវដំទាបទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី10លានរៀលដល់20លានរៀលចំពោះជនណាដែលប្រកបវិជ្ជាជីវៈក្នុងវិស័យសំណង់ដោយគ្មានលិខិតអនុញ្ញាតហើយបណ្ដាលឲ្យមានរបួសឬប៉ះពាល់ឲ្យខូចខាតសុខភាពអ្នកដទៃមាត្រា97ត្រូវដំទាបទោសវិន័យជាប្រាក់ពី20លានទៅ40លានរៀលចំពោះជនណាដែលប្រឆាំងទៅនឹងសេចក្តីសម្រេចរបស់អាជ្ញាធរមានសមត្ថកិច្ចឲ្យផ្អាកឲ្យកែតម្រូវឲ្យបញ្ឈប់ឬឲ្យរុះរើសំណងឬហាមឃាត់ការប្រើប្រាស់សំណងត្រូវដំទាបទោសដាក់ពន្ធនាគារពី1ទៅ3ខែនឹងវិន័យជាប្រាក់ទ្វេដងចំពោះជនណាដែលប្រឆាំងទៅនឹងសេចក្តីសម្រេចជាលើកទី2របស់អាជ្ញាធរមានសមត្ថកិច្ចឲ្យផ្អាកឲ្យកែតម្រូវឲ្យបញ្ឈប់ឬឲ្យរុះរើឬឲ្យហាមឃាត់កុំឲ្យប្រើប្រាស់សំណង
មេត្រា98ត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារ2 1ទៅ3ខែ2 1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី20ទៅ40លានរៀលចំពោះជនណាដែលបានប្រើឬបំពាក់ក្នុងការកសាងក្នុងការសាងសង់នៅសម្ភារៈសំណង់បរិក្ខារសំណង់និងផលិតផលសំណង់ចាំបាច់សម្រាប់ធានាគុណភាពសំណង់និងសុវត្ថិភាពសំណង់របស់អ្នកប្រើប្រាស់សំណង់ដែលមិនអនុលោមតាមបទបញ្ញត្តិបច្ចេកទេសសំណង់ឬមិនអនុលោមតាមបទបញ្ញត្តិបច្ចេកទេសសម្រាប់សំភារៈសំណង់បរិក្ខារសំណង់និងផលិតផលសំណង់ដែលតម្រូវឲ្យអនុលោមដែលតម្រូវឲ្យអនុវត្តតាមបទស្តង់ដារមួយជាកំណត់ហើយបណ្ដាលឲ្យមានរបួសឬបណ្ដាលឲ្យខូចដល់សុខភាពអ្នកប្រើប្រាស់ឬក៏អ្នកដទៃទៀតមេត្រា99ត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី20លានដល់40លានរៀលចំពោះអ្នកដែលសិក្សាគម្រោងប្លង់ណាដែលបានសិក្សាគម្រោងប្លង់ដោយមិនអនុលោមតាមបទបញ្ញត្តិចក្រទេសសំណង់ហើយការអនុលោមតាមគម្រោងសំណង់នោះគម្រោងប្លង់នោះបណ្ដាលឲ្យមានរបួសឬក៏បណ្ដាលឲ្យខូចសុខភាពដល់អ្នកដទៃមេត្រា100ត្រូវដំណាក់ទោសដាក់ពន្ធនាគារពី1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី20ទៅ40លានរៀលចំពោះអ្នកកសាងឬក៏អ្នកសាងសង់ដែលបានសាងសង់ឬរុះរើមិនអនុលោមតាមគម្រោងប្លង់និងតាមបទបញ្ញត្តិបច្ចេកទេសសំណង់ហើយបណ្ដាលឲ្យមានរោគរបួសឬក៏បណ្ដាលឲ្យខូចសុខភាពដល់អ្នកដទៃមេត្រា101ត្រូវដំណាក់ទោសដាក់ពន្ធនាគារ2ឆ្នាំទៅ5ឆ្នាំហើយពិន័យជាប្រាក់ពី30លានរៀលទៅ60លានរៀលចំពោះអ្នកត្រួតពិនិត្យនិងបញ្ជាក់ដែលបានបញ្ជាក់លើគម្រោងប្លង់ឬការងារសាងសង់ឬក៏រុះរើថាត្រឹមត្រូវដែលតាមជាក់ស្ដែងគម្រោងប្លង់ឬក៏ការងារសាងសង់នោះឬក៏រុះរើនោះមិនអនុលោមតាមបទបញ្ញត្តិចក្រទេសសំណង់និងឬតាមគម្រោងប្លង់ដែលបានអនុញ្ញាតឲ្យបណ្ដាលឲ្យមានរងរបួសឬបណ្ដាលឲ្យមានគ្រោះថ្នាក់ឬក៏ខូចដល់សុខភាពអ្នកដទៃមេត្រា102ការបន្ទាទោសដាក់ពិន័យពន្ធនាគារ2 1ឆ្នាំទៅ3ឆ្នាំនិងពិន័យជាប្រាក់ពី20លានទៅ40លានរៀលចំពោះជនណាដែលប្រើប្រាស់ឬដាក់ឲ្យប្រើប្រាស់ក្នុងគោលដៅអាជីវកម្មនៅសំណង់ដែលគ្មានវិញ្ញាបនបត្រប្រើប្រាស់សំណង់និងហើយបណ្ដាលឲ្យមានរងរបួសឬក៏បណ្ដាលឲ្យខូចសុខភាពដល់អ្នកដទៃមេត្រា103អំពើល្មើសដែលមានចែងនៅក្នុងមេត្រា95 96 97មេត្រា98មេត្រា99មេត្រា100 101និង102នៃច្បាប់នេះត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារ2 5ឆ្នាំទៅ10ឆ្នាំកាលបើអំពើនេះបណ្ដាលឲ្យមានការកាត់
អវយវៈឬបណ្ដាលឲ្យពិការភាពជាអចិន្ត្រៃយ៍ដល់ជនរងគ្រោះអំពើលើសដែលមានចែងនៅក្នុងមាត្រា95មាត្រា96មាត្រា97មាត្រា98មាត្រា90មាត្រា100មាត្រា101និងមាត្រា102នៃច្បាប់នេះត្រូវបានទាទុះដាក់ពន្ធនាគារពី7ឆ្នាំទៅដល់15ឆ្នាំកាលបើអំពើនេះបណ្ដាលឲ្យមានមនុស្សស្លាប់បាទអញ្ចឹងបើធ្វើឲ្យមនុស្សពិការគឺមានដាក់ពន្ធនាគារពី10ទៅពី5ទៅ10ឆ្នាំតែបើសិនជាការធ្វើប្រហែសតាំង67មាត្រាមិញនេះធ្វើឲ្យមនុស្សស្លាប់ចឹងគឺត្រូវចាប់គុកពី7ឆ្នាំទៅដល់15ឆ្នាំមាត្រា104ត្រូវបានទាទោសដោយមាត្រា90ដូចចែងនៅក្នុងមាត្រា97 98 99 100 101និង102ព្រមទាំង103នៃច្បាប់នេះកាលបើអំពើល្មើសដូចដែលមានចែងក្នុងមាត្រាទាំងនោះប្រព្រឹត្តដោយនាយកបច្ចេកទេសនៃក្រុមហ៊ុនអាជីវកម្មក្នុងវិស័យសំណង់មាត្រា105ត្រូវបានទាទោសវិន័យជាប្រាក់ពី40លានរៀលទៅដល់80លានរៀលចំពោះនីតិបុគ្គលណាដែលប្រកបអាជីវកម្មក្នុងវិស័យសំណង់ដោយគ្មានអាជ្ញាប័ណ្ណនីតិបុគ្គលអាចត្រូវប្រកាសថាត្រូវទទួលខុសត្រូវព្រមទាំងតាមលក្ខខណ្ឌដូចដែលមានចែងនៅក្នុងមាត្រា42ការទទួលខុសត្រូវក្រមព្រហ្មទណ្ឌចំពោះនីតិបុគ្គលនៃក្រមព្រហ្មទណ្ឌចំពោះបទល្មើសដែលមានចែងនៅក្នុងមាត្រា97 98 99មាត្រា100 101 102និងមាត្រា103នៃច្បាប់នេះនីតិបុគ្គលត្រូវបានទាទោសដាក់ពិន័យជាប្រាក់ពី60លានរៀលទៅ100លានរៀលព្រមទាំងទោសបន្ថែមណាមួយដែលត្រូវប្រកាស1ការរំលាយតាមបែបបទកំណត់ដោយមាត្រា170នៃក្រមព្រហ្មទណ្ឌ2ការដាក់ឲ្យស្ថិតនៅក្រោមការត្រួតពិនិត្យតាមដានរបស់តុលាការតាមបែបបទកំណត់ដោយមាត្រា171នៃក្រមព្រហ្មទណ្ឌ3ការហាមឃាត់ចំពោះការធ្វើអាជីវកម្មមួយឬក៏ច្រើនតាមបែបបទកំណត់ដោយមាត្រា172នៃក្រមព្រហ្មទណ្ឌ4ការបណ្ដេញចេញពីលទ្ធកម្មសាធារណៈតាមបែបបទកំណត់ដោយមាត្រា173នៃក្រមព្រហ្មទណ្ឌ5ការបិទផ្សាយសេចក្តីបន្ទាទោសតាមបែបបទកំណត់ដោយមាត្រា180នៃក្រមព្រហ្មទណ្ឌនិង6ការផ្សាយសេចក្តីសម្រាប់បន្ទាទោសនៅក្នុងសារព័ត៌មានសរសេរឬក៏ការផ្សាយតាមគ្រប់មធ្យោបាយបែបបទកំណត់ដោយមាត្រា181នៃក្រមព្រហ្មទណ្ឌបាទអញ្ចឹងចំពោះទី20ដែលនិយាយអំពីទោសបញ្ញត្តិនៃអ្នកប្រព្រឹត្តបទល្មើសក្នុងវិស័យសំណង់គឺបានបញ្ចប់តែប៉ុណ្ណេះសូមលោកស្រីរួមចាំសិក្សាឆ្វេងយល់បន្តនៅចំពោះទី21និយាយអំពីទោសបញ្ញត្តិនិងចំពោះទី22និយាយអំពីអវសានបញ្ញត្តិនៅកម្មវិធីបន្ទាប់បន្តិចទៀតនេះសូមអរគុណសូមជម្រាបលា